ក៏ដូចជាសម្រួលដល់ការធ្វើដំណើររបស់ទេសចរជាតិនិងអន្តរជាតិផងដែរ។វត្តមាននៃប្រលានយន្តហោះទាំងអស់នឹងជួយរួមចំណែកយ៉ាងសំខាន់ក្នុងការបំពេញនៅមហាចត្តាក្នុងការជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាតាមរយៈការកៀងគរវិនិយោគិនបរទេសបន្ថែមក៏ដូចជាទាក់ទាញទេសចរអន្តរជាតិមកកាន់កម្ពុជាកាន់តែច្រើនផងដែរ។